គ្គរដ្ឋទូតកូរ៉េថាកូរ៉េនិងកម្ពុជាឈរនៅលើមាគ៌ាសន្តិភាពនិងភាពរីកចម្រើនរួមគ្នាក្នុងពិធីបុណ្យជាតិឯសន្តាគារអង្គតេកងទីណុងតាល់កាលពីល្ងាចថ្ងៃទី1ខែតុលាឆ្នាំ2015ឯកអគ្គរដ្ឋទូតកូរ៉េបានលើកឡើងថាកូរ៉េនិងកម្ពុជាឈរនៅលើមាគ៌ាសន្តិភាពនិងភាពរីកចម្រើនរួមគ្នាឯកឧត្តមគីមវុនជីនបានលើកប្រយោគចំនួន2គឺសន្តិភាពនិងភាពរីកចម្រើនរួមគ្នាដែលពាក្យទាំងនេះបានបង្ហាញនៅអត្តសញ្ញាណនៃប្រទេសកូរ៉េសម្រាប់រយៈពេល67ឆ្នាំមុនតាំងតែពីការកកើតឡើងនាឆ្នាំ1948ប្រជាជាតិមួយដែលមានចាស់ដែលទទួលរងនូវភាពដាច់ដោចដោយសង្គ្រាមនិងភាពក្រលំបាកបានសម្រេចនូវភាពរលាស់ផ្នែកសេដ្ឋកិច្ចនិងប្រជាធិបតេយ្យសេរីគួរឲ្យកត់សម្គាល់ឯកឧត្តមអគ្គរដ្ឋទូតក៏បានបញ្ជាក់ពីកិច្ចខិតខំប្រឹងប្រែងរវាងកម្ពុជានិងកូរ៉េដើម្បីត្រួសត្រាយផ្លូវឆ្ពោះទៅកាន់អនាគតដ៏ភ្លឺស្វាងសម្រាប់ក្មេងៗជំនាន់ក្រោយហើយសង្ឃឹមយ៉ាងមុតមាំថាទំនាក់ទំនងរវាងប្រទេសកម្ពុជានិងកូរ៉េនឹងកាន់តែល្អប្រសើរថែមទៀតជាការឆ្លើយតបក្នុងនាមសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាឯកឧត្តមអបនាយករដ្ឋមន្ត្រីយឹមឆៃលីប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផលបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់រដ្ឋាភិបាលនិងប្រជាជនកូរ៉េក្នុងការរួមចំណែកចំពោះការអភិវឌ្ឍកម្ពុជាលើគ្រប់វិស័យឯកឧត្តមអបនាយករដ្ឋមន្ត្រីបានបន្ថែមថាចាប់តាំងពីកម្ពុជានិងកូរ៉េបានភ្ជាប់ទំនាក់ទំនងការទូតជាមួយគ្នានៅថ្ងៃទី14ខែឧសភាឆ្នាំ1996មកប្រជាជនយើងទាំងពីរតែងតែមានភាពរីករាយនឹងចំណងមិត្តភាពជិតស្និទ្ធនិងកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្កាលើគ្រប់វិស័យជាពិសេសចំណងមេត្រីរវាងប្រទេសទាំងពីរត្រូវបានពង្រឹងនិងពង្រីកជាលំដាប់តាមរយៈការផ្លាស់ប្តូរដំណើរទស្សនកិច្ចថ្នាក់ដឹកនាំជាន់ខ្ពស់នៃប្រទេសទាំងពីរសូមបញ្ជាក់ថាទំហំពាណិជ្ជកម្មរវាងកម្ពុជានិងកូរ៉េបានឈានទៅដល់ជិត1000លានដុល្លារក្នុងឆ្នាំ2014ដោយមានការកកើតទ្វេឡើងទ្វេដងបើធៀបទៅនឹងឆ្នាំ2013ដែលមានទឹកប្រាក់ចំនួន473លានដុល្លារអាមេរិកចាចំពោះវិស័យទេសចរវិញកម្ពុជាកូរ៉េបានពង្រីកការហោះហើរត្រង់ចំនួន32ជើងក្នុងមួយសប្តាហ៍ហើយសម្រួលដល់ការធ្វើដំណើររបស់ប្រជាជនក៏ដូចជាទេសចរនៃប្រទេសទាំងពីរតាមតួលេខនៃក្រសួងទេសចរកម្ពុជាបានបង្ហាញថា6ខែដល់ឆ្នាំ2015នេះទេសចរកូរ៉េមកកាន់កម្ពុជាមានចំនួនជាង200,000នាក់